នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ14កើតខែពិសាឆ្នាំរកានុប្បសៈពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី9ខែឧសភាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ លោករដ្ឋមន្ត្រីហ៊ុនសែនព្រមមានថាសន្តិភាពនឹងបាត់បង់បើពលរដ្ឋមិនចេះថែរក្សាគណៈបកប្រឆាំងតវ៉ាទៅកោជបកករណីសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យខែក្បួនខុសស្នាបោះឆ្នោតនៅតាមដងផ្លូវសំខាន់ៗរួមនឹងព័ត៌មានមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាបាទលោកនាយនាងស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានថាសន្តិភាពអាចនឹងដួលរលំនៅពេលថ្ងៃណាមួយប្រសិនបើពលរដ្ឋមិនខំថែរក្សាអ្នកតាមដានពីព្រឹត្តិការណ៍នយោបាយនៅកម្ពុជាមើលឃើញថាការគម្រាមកំហែងថានឹងមានសង្គ្រាមឬលួងលោមតាមរយៈការផ្ដល់អំណោយបន្តិចបន្តួចនៅមុនការបោះឆ្នោតលែងជាវិធីសន្សំពិន្ទុសម្រាប់តាក់ទាញចិត្តតទៅ
ការដួលរលំដែលកម្ពុជាកំពុងតែមាននៅពេលនេះរបស់លោកហ៊ុនសែនវាពុំមែនជារឿងថ្មីឡើយហើយសារព្រមានរបស់ប្រធានគណៈបកកណ្ដាលអំណាចនេះធ្វើឡើងស្របពេលយុទ្ធនាការឃោសនាស្វែងរកទំនិញឆ្នោតគុំសង្កាត់នៅសល់ពេលប្រមាណ10ថ្ងៃទៀតនឹងឈានមកដល់ថ្លែងនៅក្នុងពិធីសម្ពោធសាលាខេត្តត្បូងឃ្មុំការពិព្រឹកថ្ងៃទី9ឧសភាលោកនាយករដ្ឋមន្ត្រីបានប្រៀបធៀបសន្តិភាពដែលកំពុងតែមានសព្វថ្ងៃនេះទៅនឹងសត្វបក្សី ក្នុងនេះលោកហ៊ុនសែនប្រមានថាពលរដ្ឋមិនចាំបាច់ទាមទារសន្តិភាពពីអ្នកទៀតជាងសន្តិភាពដែលបកកណ្ដាលអំណាចខំកសាងជាងសាមសិបឆ្នាំមកហើយដែលពលរដ្ឋកំពុងតែរស់នៅដោយសុខសប្បាយនោះទីចាប់មួយនៅក្នុងដៃប្រសើរជាងចាប់20នៅលើមេឃវាពិតប្រាកដជាយ៉ាងដូចមកវិញប្រយ័ត្នលែងអាចចាប់នៅក្នុងដៃដែលកំពុងតែមាននេះរួចហើយបាត់ត្រាចាប់ក្នុងដៃគឺបាត់តកុំភ្លេចខាត បាទទោះបីពេលនេះសន្តិភាពក្របដណ្ដប់ទូទាំងប្រទេសក៏ប៉ុន្តែវាមានចរិតផុយស្រួយរបស់វាតាមរយៈមកមើលក្នុងផ្ទៃបុកភ្លាមទៅអាចឃើញហើយនោះហើយជាមូលហេតុនៃសង្គ្រាមបាទទោះជាបែបណាអង្គការនៃវេទិកាអនាគតដែលជាស្ថាប័នវិភាគលើស្ថានភាពនយោបាយក៏បានចេញអត្ថបទវិភាគខ្លីរបស់ខ្លួនអំពីតម្រូវការពិតប្រាកដរបស់ម្ចាស់ឆ្នោតដែរ អត្ថបទដែលមានកម្រាស់4ទំព័រនេះក៏បានចេញនៅចំថ្ងៃនៃលោកហ៊ុនសែនព្រមមានពិភពផុយស្រួយឡើងវិញនៃសន្តិភាពសប្តាហ៍នេះដែរវេទិកាអនាគតរកឃើញថាបញ្ហាសំខាន់ប្រហែលមិនមែនស្ថិតនៅលើការគម្រាមកំហែងការផ្ដល់អំណោយនិងការទិញទឹកចិត្តទៀតនោះទេជានិតិណនយោបាយគួរទទួលយកការពិតនៃការផ្លាស់ប្ដូរនៅក្នុងសង្គមនិងអ្វីទៅដែលជាតម្រូវការពិតប្រាកដរបស់ប្រជាពលរដ្ឋ ការស្រាវជ្រាវរបស់អង្គការនៃវេទិកាអនាគតរកឃើញថាការប្រែប្រួលនៃចរន្តសេដ្ឋកិច្ចសង្គមក្នុងដំណាក់កាលចុងក្រោយនេះក៏ជាមូលហេតុមួយដែលធ្វើឲ្យបកកណ្ដាលអំណាចមានពិសោធន៍គ្រប់គ្រាន់ក្នុងការបោះឆ្នោតជាតិកាលពីឆ្នាំ2013ហើយនិន្នាការនយោបាយនេះទៀតសោតបានធ្វើឲ្យបកប្រជាជនកម្ពុជាត្រូវបាត់បង់អាសនៈចំនួន20ពីអាសនៈដែលពុំធ្លាប់មានជានិតិវិស័យមួយចំនួនដូចជាផ្នែកកសិកម្មជាដើមក្នុងចំណោមវិស័យសំខាន់ៗដ
วิธีการณ์กดโรคเคยท้าวิสัยกสิกรรมนี่บ้านทอยจ่อปิดเชียงหาสัปปรมปีเพียรอยกาปิชนำปีปอนประมวลมันเล่าเตรมเชียงสายสมุยเพียรอยเนื้อชนำปีปอนอัปรามบนไทยไปเรียนเรียดดมเรากาจำใบจะพูมกคือปวดจังบานกลางยิ่งเฟอร์มีนติดสารลูกกาเซพอลเนื้อซ้อมเพรียประประต้อนสมัยดูเชียตุลทรัพย์ใดตุลตัวเนื้อมาโตจะดามจีปิเซมันจมเปียบมนอนเสนีกี บัดทุกแบบนาลูนโยรัฐมนตรีฮุนไซน์สัญญาถ้าการด่าเจ๋งนกกุนโยบายตึกเพลิงระบบโลกนมุนกาบอชนาดิไอ้ดึงช่วยกันบรรทอยบรรทุกระบบโปรดบานจรัญเชียงมุนเชื่อนโยบายกองเทียนครับได้เรียนพระจำนวนที่หายได้พระตึกแตกอาคิสลีกระโดดเชื่อได้เนี่ยได้พระเหมือนเลือกสุดดับกิโลวัตต์มาดำไล่ตรมแต่บูนร้อยไปสักเนี่ยได้พระพระเหมือนเลือก ปี 50 กิโลวัตต์เมาคือตรมแท้ผมว่า
ស្របពេលយុទ្ធនាការឃោសនារបស់ឆ្នោតឃុំសង្កាត់ការដឹកខាត់ចិត្តមកដល់លោកខុនសែនក៏បានអំពាវនាវឲ្យពលរដ្ឋត្រូវជ្រើសរើសមេដឹកនាំមួយដែលល្អនិងអាចបម្រើពលរដ្ឋបានគ្រប់កាលៈទេសៈបញ្ហានេះលោកបណ្ឌិតមាននីយល់ឃើញថាមេដឹកនាំដែលល្អគឺជាមេដឹកនាំមិនមែនដោះស្រាយបញ្ហាមួយគ្រាមួយគ្រានោះឡើយបន្ថែមពីលើនេះទៀតលោកយល់ឃើញថាមេដឹកនាំដែលល្អ ជាមេដឹកនាំដែលចេះរួបរួមជាតិហើយជួយរកការឯកភាពជាតិប៉ុន្តែបើមេដឹកនាំណាក៏ដោយយើងនឹងទៅបដ້ອຍឲ្យមានការទៅបាក់គ្នាក្នុងចំណោមខ្មែរជាងឯងគឺជិតតាមមេដឹកនាំនឹងគឺហាក់ជាកំពុងនាំទៅក្រុមខ្មែរនឹងខុសដៃទៅឲ្យបោះទីមួយមានជាញឹកញាប់លោកខុនសែននឹងមន្ត្រីក្រមបង្គាប់របស់លោកតែងព្រមមានពីការផ្ទុះសង្គ្រាមប្រសិនបើបាក់ដែលឈ្នះឆ្នោតលើនេះមិនមែនជាបាក់ប្រជាជនកម្ពុជានោះទេខ្ញុំម៉មនីរ័ត្នអាស៊
ពីការវិធីវិទ្យុដែលលោកអ្នកនាងកំពុងតែស្ដាប់នេះផងលោកអ្នកនាងអាចទស្សនាការផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងមានសេចក្តីរាយការណ៍ថ្មីៗបន្ថែមទៀតរួមទាំងមានបញ្ចាំងរូបភាពនិងវីដេអូនៃសេចក្តីរាយការណ៍ពីកម្មវិធីវិទ្យុដែលលោកអ្នកនាងកំពុងតែស្ដាប់នេះផងលោកអ្នកនាងអាចទស្សនាការផ្សាយទូរទស្សន៍ផ្ទាល់នេះដោយចូលទៅកាន់ទំព័រ facebook របស់អាស៊ីសេរីដែលមានអាស័យដ្ឋាន www.facebook.com/rfa.cambodia ហើយក៏ចូលទៅមើលតាម YouTube បានដែរដែលមានអាស័យដ្ឋាន www.youtube.com/rfa.khmer video បាទតំណាងរាជគណៈបកសង្គ្រោះជាតិបានដាក់លិខិតជាផ្លូវការទៅគណៈកម្មាធិការរៀបចំការបោះឆ្នោតកោជបដើម្បីសុំតវ៉ារឿងសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យហែកក្បួនឃោសនាបោះឆ្នោតនៅតាមដងផ្លូវសំខាន់មួយចំនួននៅរាជធានីភ្នំពេញបាទតកតងនឹងបញ្ហានេះមន្ត្រីកោជបបញ្ជាក់ថានឹងពិគ្រោះយោបល់ឡើងវិញចំពោះសំណើរបស់គណៈបកសង្គ្រោះជាតិនេះបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោករីវីញូជុំវិញរឿងនេះ មន្ត្រីគណៈបកសង្គ្រោះជាតិអះអាងថាការចេញបំរាមរបស់សាលាក្រុងដែលមិនអនុញ្ញាតឲ្យហែកក្បួនឃោសនាបោះឆ្នោតឃុំសង្កាត់នៅតាមដងផ្លូវមួយចំនួននៅរាជធានីភ្នំពេញគឺប្រៀបបាននឹងការរារាំងមិនឲ្យគណៈបកនយោបាយចេញឃោសនាបោះឆ្នោតហើយជាទង្វើមួយផ្ទុយទៅនឹងច្បាប់ស្តីពីការបោះឆ្នោតដែរ ថ្លែងនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយស្តីពីកិច្ចការពារសវត្ថិភាពនិងសំណាប់ធ្នាប់សម្រាប់ដំណើរការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី9ឧសភាថាទីតាំងសាធារណៈដែលសាលាក្រុងមិនអនុញ្ញាតឲ្យហែកក្បួនដូចជានៅតាមផ្លូវសួនច្បារនិងផ្សារជាដើមគឺសុទ្ធតែជាកន្លែងដែលសម្បូរទៅដោយមនុស្សច្រើនដែលងាយស្រួលសម្រាប់គណៈបកនយោបាយចេញឃោសនាផ្សព្វផ្សាយគោលនយោបាយទៅដល់ប្រជាពលរដ្ឋអ្នកស្រីបន្ថែមថាខាង
ជាពលរដ្ឋទាំងនោះនឹងគឺឃើញថាសឹងតែអត់ទៅហើយនៅក្នុងរាជធានីភ្នំពេញនេះអញ្ចឹងរហូតដល់ពេលនេះអត់ដឹងថាតើកោចុបបោះសម្រាប់ម៉ាត់ណានៅឡើយទេក៏ប៉ុន្តែទោះបីយ៉ាងណាយើងឃើញថាការស្នើសុំមកដល់កោចុបបោះថាមិនឲ្យមានការហែកក្បួននោះវាហាក់បីដូចជាការរៀបរៀងសកម្មភាពនៃការឃោសនាអញ្ចឹង កាលពីពេលថ្មីៗនេះសាលារដ្ឋាភិបាលភ្នំពេញបានចេញលិខិតហាមមិនឲ្យគណៈបកនយោបាយហែកក្បួនតាមផ្លូវដូចជាមហាវិថីព្រះនរោត្តមសហព័ន្ធរុស្ស៊ីព្រះមុនីវង្សព្រះសេហនុម៉ៅសេតុងផ្លូវទេផនវិថីសុធិរស់សុរាមរិទ្ធនិងផ្លូវជុំវិញព្រះបរមរាជវាំងចំណែកកន្លែងសាធារណៈដូចជានៅផ្លូវជុំវិញផ្សារធំថ្មីផ្សារអូរឫស្សីផ្សារអូឡាំពិកទូទំពូងផ្សារដេប៉ូដើមកោសួនមុខវាំង វាលព្រះមេនផ្នែកនៃសួនច្បារមុខវត្តបទុមវតីទីធ្លារូបសំណាក់លោកយាយពេញនិងសួនច្បារលោកនាយករដ្ឋមន្ត្រីជាដើមអគ្គលេខាធិការកោចុបោលោកទេពនិថាបកស្រាយថាបំរាមរបស់សាលាក្រុងគឺដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់និងការកកស្ទះចរាចរណ៍ប៉ុណ្ណោះព្រោះគន្លងមកពលរដ្ឋនិងអាជីវករធ្លាប់ត្អូញត្អែរនឹងតវ៉ានៅពេលគណៈបកខ្លះបានទៅឃោសនានិងចែកបានឃោសនាដល់ក្នុងផ្សារព្រមទាំងបិទផ្សាយបានឃោសនាតាមរបងផ្ទះសាលារៀននិងម
ដែលបានធ្វើការបង្កើតបែបនេះក៏ដើម្បីបញ្ជាកុំឲ្យជួនសកម្មភាពគ្នាប្រសិនបើមានក្បួនរត់យន្តគណៈប្រតិភូធ្វើដំណើរនៅតាមដងផ្លូវនោះផ្លូវនៅរាជធានីភ្នំពេញមានគណៈប្រតិភូចូលឡើងត្រូវការពារសន្តិសុខនិងត្រូវបង្កលក្ខណៈឲ្យគណៈប្រតិភូនឹងបរទេសមានឋានៈធំណាស់តូចឯងផ្លូវនឹងហើយសម្រួលតែបើសិនជាយើងហែផ្លូវនឹងតាមបណ្ដោយផ្លូវនឹង
នៅក្នុងពេលមួយដែលមានបញ្ហានឹងតើត្រូវយ៉ាងម៉េចអញ្ចឹងទេនេះជាវិធានការមួយដើម្បីសម្របសម្រួលដោះស្រាយលោកទេនីថាបន្តថាការចេញបំរាមបែបនេះមិនមែនមានតែនៅក្នុងរាជធានីភ្នំពេញឡើយគឺធ្វើឡើងនៅទូទាំងប្រទេសលោកបញ្ជាក់ថាកោជបនឹងលើកយកបញ្ហានេះ ទៅពីគ្រោះយុគបោជាមួយគណៈកម្មការរាជធានីរៀបចំការបោះឆ្នោតដើម្បីពិនិត្យឡើងវិញចំពោះទីតាំងណាដែលអាចអនុញ្ញាតឲ្យមានការហែកក្បួនធ្វើបិទមិនអាចដកបំរាមទាំងស្រុងក្តីទោះជាយ៉ាងណាក៏ដោយសមាគមនិងអង្គការសង្គមស៊ីវិលនៃបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតឆ្នាំ2007ដែលជាបណ្ដុំអង្គការសង្គមស៊ីវិលចំនួន38បានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី9ឧសភា ដោយយល់ឃើញថាការចេញបំរាមរបស់សាលារដ្ឋាភិបាលភ្នំពេញបិទផ្លូវមួយចំនួនមិនឲ្យគណៈបកនយោបាយហែកក្បួនក្រោមហេតុផលបញ្ជាការកកស្ទះចរាចរណ៍គឺជារឿងមិនត្រឹមត្រូវនិងមិនសមហេតុផលឡើយព្រោះទីតាំងទាំងនោះគឺជាកន្លែងប្រមូលផ្ដុំដោយប្រជាពលរដ្ឋជាអ្នកបោះឆ្នោតក្រុមអង្គការសង្គមស៊ីវិលទាំងនេះបន្តថាទង្វើដដែលនេះក៏មិនបង្ហាញឲ្យឃើញអំពីការធានារបស់រដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យការបោះឆ្នោតដោយសេរី
ដែលបានបញ្ជាក់ថាការបោះឆ្នោតនៅថ្ងៃទី20ឧសភាដល់ថ្ងៃទី2មិថុនាគឺកាត់បន្ថយការហែកក្បួនមកនៅត្រឹមចំនួន2ដងក្នុងមួយគណៈបកនយោបាយហើយបើកាត់បន្ថយទីធ្លាសាធារណៈនិងផ្លូវមួយចំនួនទៀតនិងធ្វើឲ្យការអនុវត្តសិទ្ធិប្រមូលផ្ដុំនិងការហែកក្បួនកាន់តែធ្លាក់ចុះ នៅអំឡុងខោសនាបោះឆ្នោតខាងមុខរដ្ឋាភិបាលបានសម្រេចដាក់ពង្រាយនគរបាលចំនួន7នាក់ក្នុងមួយឃុំសង្កាត់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ហើយនគរបាលកងរាជអាវុធហត្ថនិងកងយុទ្ធពលខេមរៈភូមិន្ទចំនួន20នាក់និងត្រៀមអន្តរាគមន៍នៅតាមក្រុងស្រុកនិងខណ្ឌខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកនាងពេលនេះកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនលីសារដ្ឋអាមេរិកអ្នកមានបញ្ហាដីធ្លីនៅតំបន់បឹងកក់នាំគ្នាដាក់ញត្តិទៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានៅព្រឹកថ្ងៃទី9ឧសភានេះដើម្បីរកអន្តរាគមន៍ឲ្យដោះលែងតំណាងពួកគាត់គឺអ្នកស្រីទេពវណ្ណីបាទដោយហេតុថាបន្តិចទៀតនេះយើងនឹងមាននីតិវេទិកាអ្នកស្ដាប់វិទ្
ដែលបានចូលរួមមានចំនួនដីធ្លីសរុប ខាងបញ្ចេញមតិត្រឹមត្រូវតាមច្បាប់សង្គមស៊ីវិលចាត់ទុកការរុះរើបដាដោយបង្ខំរបស់អាជ្ញាធរនៅខេត្តកោះកុងគឺជាការរឹតបន្តឹងដែលគ្មានសំអាងហេតុផលត្រឹមត្រូវហើយជាការរឹតបន្តឹងសិទ្ធិមនុស្សផ្ទុយពីច្បាប់អន្តរជាតិនិងរដ្ឋធម្មនុញ្ញកម្ពុជាសង្គមស៊ីវិលទាំង 3 ភាពខាងការបញ្ចេញមតិការប្រមូលផ្ដុំដោយសន្តិវិធីនិងសហគមន៍អ្វីដែលបន្ទាន់បំផុតគឺសង្គមស៊ីវិលទាំងនោះអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដ
ខ្មែរមួយអ្នកស្លាប់មួយអ្នករបួសដៃឆ្វេងនិងបីអ្នកផ្សេងទៀតបាត់ខ្លួនដោយសារការវាយប្រហាររបស់ក្រុមឧទាមមិនស្គាល់អត្តសញ្ញាណក្នុងប្រទេសអាហ្វ្រិកកណ្ដាលបាទរហូតមកដល់រុស្ស៊ីថ្ងៃទី9ឧសភានេះកម្ពុជាពុំទាន់ទទួលបានដំណឹងទីហ៊ានខ្មែរដែលកំពុងបាត់ខ្លួនក្រោយក្រុមឧទាមមិនស្គាល់អត្តសញ្ញាណវាយប្រហារដោយអាវុធក្នុងប្រទេសអាហ្វ្រិកកណ្ដាលនោះឡើយអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជ
សំទោសកើតឡើងនៅយប់ម៉ោង 8 ថ្ងៃទី 8 ត្រូវនឹងម៉ោង 1 រំលងអាធ្រាត្រឈានចូលដល់ថ្ងៃទី 9ម៉ោងនៅប្រទេសកម្ពុជាក្រោយពីទីហានកងវិស្វកម្មខ្មែរធ្វើដំណើរតាមរថយន្តត្រឡប់ពីធ្វើផ្លូវដើម្បីចូលបន្ទាយវិញបាទលោកអ្នកនាងក៏នឹងបានស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះនៅព្រឹកស្អែក
But Lunin Kanya to the band slap for the mineral of which you as his rape side, Jane Pirotini, Washington. So Mitchell Lunin room jumps up nitty, Vitica, next slap with you as his rain, the pale one take kidney. Vitica, next slap with you as his rain. បាទជាបាទជូនចាំបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលនេះយើងនឹងលើកប្រធានបទមួយមកពិភាក្សាក្រោមចំណងជើងថាឃ្លោកលិចអំបែងអណ្ដែតហើយវាគ្មានដែលមកចូលរួមបកស្រាយក្នុងនីតិវេទិកានេះរីត្រីនេះគឺមានលោកបណ្ឌិតមាសនីដែលជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកប៉ាងហ៊ុនទៀងដែលជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្
ខ្ញុំសូមជម្រាបសួរលោកប៉ាងួនទៀងនិងលោកបណ្ឌិតមីនីបាទ ដោយសម្ដេចព្រះសុមេធាធិបតីនុនង៉ែតដែលជាព្រះសង្ឃនិយុនៃគណៈមហានិកាយនិងជាព្រះចៅអធិការវត្តបទុមវតីពាក្យថាឃ្លោកលេខអំបែងអណ្ដែតនេះគឺជាមហាសុបិននិមិត្តទី12របស់ព្រះមហាក្សត្រមួយអង្គព្រះនាមព្រះបាទបសេនតិកុសល បាទព្រះមហាក្សត្រដែលមានព្រះនាមថាព្រះបាទបសេនតិកុសលនេះជាព្រះមហាក្សត្រសោយរាជនៅក្រុងសាវត្ថីក្នុងដែនកុសលព្រះអង្គមានជំនឿមុតមមក្នុងព្រះពុទ្ធសាសនានិងមានសទ្ធាជ្រះថ្លាខ្លាំងណាស់ក្នុងការជួយជ្រោមជ្រែងព្រះពុទ្ធសាសនាព្រះអង្គតែងតែទៅយាងស្ដាប់ព្រះធម៌ទេសនារាល់ពេលទំនេរពីព្រះរាជកិច្ចបាទមានរាត្រីមួយនោះព្រះអង្គក៏ទ្រង់យល់សុបិនឃើញ16ប្រការដោយឆ្ងល់នឹងសុបិនចម្លែកទាំង16ប្រការនោះ ព្រះអង្គក៏ទ្រង់យាងទៅកាន់សំណាក់នៃព្រះបរមសាស្តាសម្មាសម្ពុទ្ធដែលកំពុងគង់នៅវត្តជាតពុនឲ្យជួយបកស្រាយសុបិនទាំង16នោះខុសៗគ្នាទាំងអស់ដោយឡែកនៅក្នុងសុបិនទី12របស់ព្រះបាទបសេនតុកុសលព្រះអង្គទ្រង់យល់សពឃើញថាឃ្លោកលិច អំបែងអណ្ដែតព្រះសម្មាសម្ពុទ្ធបរមសាស្តាក៏ទ្រង់ព្យាករតាមសុបិននេះថាអំណោះតទៅមុខនឹងមានការប្រែប្រួលនៅក្រឡាផ្ទៃក្រោមដែលហេតុថាអ្នកលងងុងខ្លៅត្រូវបានធ្វើជាអ្នកដឹកនាំមានសយុគពងខ្ពស់ត្រដែតត្រដឹមមានអំណាចរួចហើយគេលើកដំកើងតែមនុស្សលងងុងខ្លៅដូចគ្នាឲ្យស្រដីលើអ្នកប្រាជ្ញបណ្ឌិតតម្រូវឲ្យអ្នកប្រាជ្ញបណ្ឌិតស្ដាប់បង្គាប់អ្នកលងងុងខ្លៅវិញបាទទោះជាយ៉ាងណាក៏ដោយទាំងព្រះស
ប្រពុទ្ធសាសនាដទៃទៀត Mean Pradajakun but Bunten Chidam, Preong Trung Bumplu, Tapir, Takluk, Lake on Bike and Diet, the Kinney Yi, Toto, Knee Tachi put to Nino, Mun Menchi put your vagina, Ruko Pier, Robo Presama, Samputchi Machanute, the Butman Kun, Mian Chatuk, Knung Kumpi, Prestri by Dot Nulai, Preong Bunjat Taka, the Kitak, Luk, Lake on Bike and Diet, Chiput to Nino, Prohaji, Fulan, Knungkul Bumnong, our Pier Sydney, Kante Mintum Muntapano, but Niki.
ពន្តែហេតុអ្វីបានជាយើងលើកយកភាសិតខ្លុកលេខអំបែងអណ្ដែតនេះយកមកពិចារណាហើយយើងបានទាំងអញ្ជើញលោកបណ្ឌិតមាសនីនិងលោកប៉ាងួនទៀងយកមកធ្វើជាវាគ្មិនក្នុងនីតិនេះផងពីព្រោះថាយើងធ្លាប់តែលឺប្រជាពលរដ្ឋពលជំនិចថានេះគឺជាសម័យកាលខ្លុកលេខអំបែងអណ្ដែតដែរតើសម័យកាលនេះជាសម័យកាលខ្លុកលេខអំបែងអណ្ដែតដូចជាសម័យខ្មែរក្រហមដែរឬយ៉ាងណាខ្ញុំបាទសូមចាប់ផ្ដើមដោយជម្រាបសួរទៅលោកបណ្ឌិតមាសនីមុនគ
ដោយជាពាក្យខ្មែរយើងពាក្យស្លោកដែលពាក្យថាមិត្រាទី4ចោលរួយខ្លួនម្ចាស់ជាប់គុកអីហ្នឹងគឺវាមានយូរអង្វែងតាំងពីសម័យដើមមកបណ្ឌិតថាវាឆ្លោះបញ្ចាំងទៅលើភាពអយុត្តិធម៌ក្នុងសង្គមរបស់យើងហ្នឹងគឺមិនមែនទៅមានក្នុងសម័យនេះវាមានតាំងពីដើមមកដែរណាបាទដូចជាពាក្យថាប៉ងមន់កំជួលនឹងថ្មហ្នឹងគឺសិតតែចាស់ទុំគាត់មានបទពិសោធន៍គ្រប់គ្រាន់បានគាត់បញ្ចេញពាក្យស្លោកមកសម្រាប់ទុកឲ្យខ្មែរជំនាន់
ខ្ញុំតាមដានមើលវាមានតាំងពីសតវត្សទី11នៅពេលដែលខ្មែរយើងចាប់ដើមបែកបាក់គ្នាមុនពេលដែលយើងមានចម្បាំងជាមួយចាមហ្នឹងគឺយើងមានក៏ប៉ុន្តែ ពាក្យខ្លុកលិចអំបានដៃអំបានដៃហ្នឹងគឺមិនសូវបានយកមកនិយាយទេប៉ុន្តែក្រោយមកយើងឃើញថាគេបានចាប់ដើមយកមកនិយាយនៅក្នុងសម័យតសក់ផ្អែមបបាតសក់ផ្អែមហ្នឹងបាទគឺនៅចុងក្រោយនៃពេលដែលយើងចាប់ដើមធ្លាក់ដុនដាមមែនតើគឺសម័យអង្គរធ្លាក់វិញអង្គរមកហ្នឹងគឺបបាតសក់ផ្អែមដែលយើងដឹងស្រាប់ថានាយតសក់ផ្អែមពីដើមមកគាត់ជាអ្នកចាំចការតសក់ទេប៉ុន្តែដោយសារគាត់ច្រឡំសម្លាប់មហាក្សត្រ អញ្ចឹងគាត់ក៏បានត្រូវបានគេតែងតាំងគឺពេលនោះគេចាប់ដើមនិយាយអំពីពាក្យថាឃ្លោកលិចអំបែងអណ្ដែតនឹងពីពេលនោះមកបាទប៉ុន្តែពាក្យនោះមិនទាន់យើងខ្មែរយើងថាមិនទាន់ត្រូវប៉ាន់មិនទាន់មានប្រជាប្រិយភាពប៉ុន្តែក្រោយមកគឺប្រជាប្រិយភាពនៃពាក្យថាឃ្លោកលិចអំបែងអណ្ដែតនេះគឺមានការនិយាយកាន់តែច្រើនឡើងនៅក្នុងសម័យមួយទៀតគឺក្នុងសតវត្សទី 15គឺក្នុងសម័យស្ដេចកនបាទកាលនោះស្ដេចកនគេហៅថាជានាយកនទេបាទប៉ុន្តែដោយសារតែនៅក្នុងប្រវត្តិសាស្ត្របានយល់ថានៅមុនពេលដែលស្ដេចកនបានឡើងមកសោយរាជ្យហ្នឹងគឺស្ដេចកនហ្នឹងបានប្រព្រឹត្តនៅអំពើដែលថាការប្រើអំណាចរំលោភទៅលើពលរដ្ឋអីចឹងទៅដល់ហើយគាត់ក៏ភ័យខ្លួនគាត់រត់ចេញទៅនៅក្នុងព្រៃរួចហើយបានវិលត្រឡប់មកវិញក៏ទៅសម្លាប់មហាក្សត្រក្រោយមកស្ដេចកនហ្នឹងក៏បានឡើងសោយរាជ្យប្រមាណរយៈពេល10ឆ
ជាប្រិយភាពមែនតើតែចុងក្រោយនេះគឺខ្មែរយើងបានស្គាល់ហើយយកមកនិយាយកាន់តែច្រើនឡើងមែនតើហើយខ្មែរសម័យនេះក៏ស្គាល់ច្រើនដែរគឺក្នុងសម័យខ្មែរក្រហមបាទអញ្ចឹងទស្សនវិជ្ជានៃប្រវត្តិពាក្យថានៃពាក្យស្លោកឃ្លុកឃ្លុកលេខ 3 ដែរនេះគឺវាមានតាំងពីអតីតកាលយូរមកមែនតើតាំងពីសតវត្សទី 9មកម្លេះបាទដែលចាប់ដើមមានពាក្យហ្នឹងមកបាទ តាមពិតមកដល់សប្ដាហ៍នេះសម្រាប់ខ្ញុំខ្ញុំមិនមានទស្សនៈអីឆ្លើយតបប៉ុន្តែសម្រាប់ពលរដ្ឋសាធារណជនទូទៅក៏នៅតែបន្តនិយាយពាក្យហ្នឹងណាមិនដឹងថាគាត់យល់ឃើញយ៉ាងម៉េចទៅលើសង្គមបច្ចុប្បន្នអានឹងខ្ញុំមិនហ៊ានថាជំនួសគាត់ទេបាទប៉ុន្តែជាពាក្យហ្នឹងគឺនៅតែបន្តនិយាយមកដល់ថ្ងៃនេះបាទប៉ុន្តែខ្ញុំសូមបញ្ជាក់ឆ្លៀតបន្តិចនិយាយថាវាមានលក្ខណៈធម្មជាតិហើយនឹងបញ្ហាសង្គ
បាទវាត្រូវទាំងដែរក៏ប៉ុន្តែនៅពេលណាដែលវាអំបែងវាអណ្ដែតបាទខ្ញុំមើលនៅក្នុងទិដ្ឋភាព 3 ទិដ្ឋភាពទី 1 កាលណាទឹកស្រកខ្លាំងគឺពេលនោះអំបែងវាអណ្ដែតហើយឃ្លោកនឹងស្រកទៅនៅក្រោមអំបែងណា
ហើយទីពីរនៅពេលដែលទឹករីងបាយហ្នឹងគឺវាត្រូវទៅនៅលើគោកហើយឃ្លោកវាត្រូវទៅលិចទៅក្នុងភពហ្នឹងក៏ប៉ុន្តែនៅក្នុងលក្ខខណ្ឌទី 3 ប៉ុន្តែយើងមើលក្នុងលក្ខខណ្ឌទី 1 ទី 2 គឺនៅពេលដែលឃ្លោកលិចបាយដែរហ្នឹងគឺពេលហ្នឹងត្រីនៅក្នុងទឹកហ្នឹងត្រីចលាចលហើយគឺពិបាករស់ហ្នឹង ប៉ុន្តែមានលក្ខខណ្ឌទី 3 មួយទៀតដែលអំបែងនឹងវាអណ្ដែតដែរសូមសុំកត់សាលោកមន្ត្រីនៅពេលដែលអំបែងនឹងវាអណ្ដែតហ្នឹងទឹកត្រីពិបាករស់ហ្នឹងមានន័យថាទឹកហ្នឹងវាខាស់ទៅបាទអានេះទឹកខាស់ហើយត្រីហ្នឹងចាប់ផ្ដើមចលាចលហ្នឹងណាហើយបើយើងមើលឲ្យចំមែនទេដូចចំនួនខ្មែរក្រហមអីនេះគឺវាចំទួមែនតើនេះគេថាពលរដ្ឋអត់បានសឹកទេនោះនៅក្នុងហ្នឹងហើយរឿងទី 3 នោះនៅក្នុងលក្ខខណ្ឌ 1 នោះក៏អំ
nâng về trời ruộng nâng hàn phía mũi cứ prui bà râm là hồn cứ prui bà râm tìm mũi bà sân chỉ nẹ trò nâng tầm lẽ đại cháu chọc trò vía cứ bài những trời lịch tùy chiệt thò mà chiệt mà bà hai bà sân chia nẹ trò nơ trò chứ bần tay bà miên chở răn phạp đâu ấy mũi nơi khăn ông đại xác cho khăn phía miên cho cùi ấy khăn nâng có ai thua em bài những lẽ tù bình đại bà ní vì tự tập hiệp này thò mà chiệt vì chẳng nâng bần tay bà khăn ông tự tập hiệp xong cung bình cứ khăn ai dương chả ràng tờ เอาในยุ่งในปีคลุกเล็กอันบางได้นี่คือในขนมกะละเทศะได้เรียตรังการเตยจิตสัตย์นะโดยเฉพาะยัยพิรุณสัตย์ก่อนให้นักสัตย์ประบาดสอบไปมันยังเอาที่ปีนี้ก็จังยัยท่านเป็นเนี่ยครอคลายเตยจิตเนี่ยมีอำนาจเชียงเนี่ยมีนหรือก่อนเนี่ยครอแต่ตรวจเนี่ยมีนโดยยังเคยจิตนอนปลอดเจ้งอันนั้นก็ในขนมในมวยบางแห่งแต่เลือกเข้าไปจังแต่เลือกเปียถักคลุกเล็กอันบางได้ก็เป็นแต่ การดันดาวสังเครียมการเพื่อสังเครียมดันดาวมั่นนายคณียังเคยจีนยึดยอมในห้องสังคมได้ทอดเชียมกับตัดดาวมั่นนายตามอยากกำลังอาวุธนึงก็คลุกเล็กอันบางใดนั่งก่อเวลาลามเตอร์มาลเตอร์มาลหลาหดได้บาปิเศษก็ยังเมื่อเคยในขนมสมัยกลายเจียทานะเจียทาตีปีได้ยังเกิดทาเจียทาตีปีของประวัติศาสตร์มันเจียทาสระยวนนักบานนอม คนกับมอมมอตะกัวไอเจียทาตีปีเนาะคือยังมันดังทัตตาอันนึงวิเชียบิบัตในขมายยืงบิบัตรีจิวงขมายหรือก็เนี่ยปฏิเจตคางกินนอมโจลมอจมวยเด้คือคราวปีรีจิวงในกาซอยรีจิโรบอไอเจียทาตีปีคราวปีรีจิวงในปีปีมีนปปุนเวียดนามนึงมาปุนยุนมานึงยังเคยจะสังคมขมายคราวไอเจียทาประมาณเชี่ยมาเพย์ชนามนึงกูโตเต็งคือไอบะใบคือไอในขนมสลกนึงหล่อฮอตดาวสเตอร์แต่สตาร์เป็นอรุณเยอะ บ้านนี่จะเรื่องอะไรอย่างเคยขนมปีนั่งคือว่ายังมือปีในขนมสักการะสักอีมวยอีมวยบ้านซาวดีคราวเชียร์ยีธานั่งคืออันเมียนไอคราวปีชั่วคืนในขนมรีจิวงบองโอนไอเนี่ยบ้าน บาดออกคุณลูกบดเลยนี่เขียนมีเนี่ยหาโจมมาเนี่ยปีเนี่ยหายกับปันตันติดเทียบเขียนหนึ่งจืดลูกกลางปีขาดปริเวณดับใบดั่งสมรู้ว่าเป็นจองประดอลกันติดยุจองประดอลนิตีนี่จืดลูกกลางกุนเตียงแต่ในขนมบรรทุกทรายระบายยืมมาเต็มเส้นบาดซุ่มจืดลูกกลางกุนเตียงตาลูกมีไอ้ปัตไทม์ที่ขนมเรื่องคลุกเล็กยำใบยันได้นี่บาดบาดเขียนมีจราบรอมมาจมล้นปันตันมลนึงจับรอมเลยเปียคลุกเล็กยำใบยันได้นี่ยำจังเชื่อการในเชื่อการปีนี้บังพรมเชื่อรอดบอชนาวในไงบุญ ใครไม่ทนนะขังมุกในให้การประชาคมสกัดนี่คือเลือกในเมียนแหล่งคณะวิจิตรฉลองคือตีมวยเมียนการสะสมรบในประเทศญี่ปุ่นเกี่ยวกับช่วยเจริญคณะใจกิตติสิปีการจดชั่วบอชาร์กล้อมก็คือตะวันสะสมเชื่อต่างชาติเวียนหลายท่าเชื่อตระนาการอ๋อไอ้ที่ใบยังเคยท่าอนาคตนี่คือเมียนคณะปะปีคือคณะปะสกุลเชื่อคณะปะวิจิตรกรรมเชื่อบัตรดับไปกับเพียบ คมสกัดนั่งมาลอยเพลย์ลอยใจเชียร์การประกวดมวยดอกรุบคุ้มถึงอ๋อปอนผมมวยโดยใจสรุปมวยคุ้มถึงอ๋อคณีบ้างรุบคุ้มถึงอ๋อไฮสมาสเพียบโกชบอเลือกนี่โกเชียร์สมาสเพียบจุ่มรอคือเวียเวียมันแมนโดยโกชบอมันม้วนอะไรกิจเจ้าท่าหลุมเอียงโดยขนาดพาเต็มมวยมาไทยแต่ต้องถึงเปียสลาวในยังเลือกทางคลุกเลยอย่างใบอย่างนี้โลกมันนั้นมีนี้บานผิดโยรปีผ่อน นั่งปีอัตนาอย่างปีนั่งเขี้ยมก่อนจะจับปลอมใจที่ยังจับปลอมตีมุ้ยคลุกทอมนาคลุกเวกีเปรียบเทียบแต่นั่งระบาดอะไรหล่อเมียนทำลายเมียนไปย้อยก็คลุกก็อายุเธอจะห้าจะจำไหนบ้างไอจะทอมเชียดคลุกเวมันได้เลยเจตอนเมียนเนี่ยเป็นเลย
ហើយទី២ពាក្យអំបែងនេះអំបែងនេះគឺជារបស់ចង្រៃរបស់ដែលខូចចង្រៃហើយយើងមើលយើងនៅផ្ទះក្រោយក្រោយកណាមានអំបែងដកអំបែងកែវ៉ៃគេតែងរើសរបស់ចោលហើយបើសិនជាទុកវាអាចនាំឲ្យមានមុតដៃមុតជើងឬក៏យើងដាក់គៀនកលៀតកន្លោះមិនស្រួលហ្នឹងវាកើតជា ទឹកវាមានតកើវាមានមូសមានអីចឹងអំបែងនេះគឺជារបស់ចង្រៃហើយធម្មតាអំបែងវាធ្ងន់វាតែងតែលេចប៉ុន្តែលើកលែងតែមានអ្នកលើកឲ្យវាអន្តរាយទើបអន្តរាយបើយើងមើលអំពីបញ្ហាយើងឆ្លងចាំងមកនឹងការដឹកនាំសង្គមវិញគឺមានន័យថាគ្រប់ភេទភេទទៅនឹងមនុស្សដែលមានសមត្ថភាពមនុស្សល្អមនុស្សល្អមនុស្សមានសមត្ថភាពដែលមិនអាចកាន់ការសំខាន់បានដែលរត់ចោលស្រុកឬក៏ដែល มันอาจบำราวสังคมเชื่อไปเชื่อรับบ้านคือลอยซาแต่เมียนเนี่ยเคลียร์แข้งหรือก็เมียนดั่งพลายไอ้อ่าใบยังเปรียบเทียบตัวนั่งสังคมไว้คือมนุษย์ได้อักษรท้อมนุษย์ได้อดเมียนชนะดังมนุษย์เปลี่ยนไอ้มนุษย์แบบนี้เมียนรัฐเพียบบำราวสังคมเมียนรัฐเพียบการกาทอมลอยซาแต่เมียนเนี่ยเลิกไอ้ดิฉันว่าอันนั้นวิชลจังว่าและคณะดังน้องของสังคมไว้เมียนนี้ท่าช่างแบบน้าครอบแบบนู้นเมียนนี้ท่าเมียดังน้องแบบน้าคือเรื่องคนใจดังน้องแบบนู้นหรือก็คนใจ ในทุกพร้อมกองทั่วแบบนาบ้านต่อระเบียดน้องกองต่อแบบน้องได้นั่งชี้จะไม่สำคัญเลยยังจังเธอการเลือกไล่ให้จังจับอารมณ์ภาษาลงดัดไกลเลยแต่มันในโลกไต้หวันคือเครียดนู้นโลกท่าสังคมใครยังสับไงนี่เป็นทุนเทียมนุชร้านนะปัจจัยเวียปัญหาคือถ้าน้องหรือกับการน้องปัจจุบันนี้คือปลาทุนเทียมนุชเชียเชียมีในท่ามันเลยอ๋ออัตราบานยอมมาปลาแล้วก็อัดรอหลักก็อัดนู้นได้มีสมรรถภาพเปิดประกาศของการประชัน ในสมรรถภาพของครูนมาบัดโอ้คุณเขียนบัดบานตัวดำเนินปีพนมเป็นมาทัดไงนี่มีปัญหาปัจจัยกติเตียดหายมีเนี่ยหาโจมมาเนี่ยปีเนี่ยหายก็ปัญไตพิจอบเหมือนบานเตียดหายดิฉันเนี่ยยืมพี่ยืมพิจอบลูกเนี่ยหายมากก็ปัญญาอย่างนากระดอยเจ้ายืมมีเนี่ยไปจูนซาตามอีเมลให้ดึงตาม Facebook เชียร์บรรทออะไรนี่เขียนส่งอ่านซาเหมือนซาลูกเหมือนเนี่ยได้ไปจูนตามบรรดาน ซูมบัญชีมติโยบายโดยคังกล่าวก่อนบรรซัวที่ปัจจัยก่อนส่งปัจจัยบัญชีมติโยบายมติระบบก่อนโดยคังกล่าวนี่คลุกลิกออนไลน์อันใดเติร์บานบรรโตอนุวัตรโหดมดดอลสับไงนี่ตัวอย่างโดยเชียร์กัญญาทะเลบาดุบบานเฟอร์จีประเทศองค์การดาวิมันบัดเปล่งโดยเช่นเชื่อมกึศทะบัดจ้องกลมเอาเมียนออนไลน์อันใดคณะได้คลุกมินแตงลิกพองนู่จำบัดนะเติร์แต่ปัจจัยประรอดนึงบรรจงสิทธิระบบล้วนขนงกาบัดชนาวดำใบพลัดดูระบบปัจจุบันในเจ้งตือคลุกได้กลมปุ้งแต่เมียนนู่อายอันใด
ແລະຄົນເດີ້ເດີ້ເລົ່າເອົາຈະນະຢູ່ຢູ່ຈະນະບາດສົມຈະມີສູ່ບາດຈະມີສູ່ບາດຈະມີສູ່ບາດບາດມັນມີຢູ່ຢູ່ລະເພິ່ນໃນໃດນີ້ຢູ່ຢູ່ມີຊິສາວເດີ້ບາດໄຫຍຢູ່ບໍ່ມາຮັງຢູ່ຊາຕົກມັນຈັ່ງເພິ່ນມັນໃດນີ້ໄປຖ້າຕັ້ງໄປມີມະນຸດອັດມັນອັດມີຈາມະນຸດເນື້ອຈັ່ງຢູ່ມີຖ້າມັນຈັ່ງແຕ່ອັດເພິ່ນໃນໃດຈັ່ງຢູ່ຊິສາວຄູ່ຢູ່ຄູ່ນັ້ນ
ไทยเช่นตอนนั้นยังจะบอกเจ้าจึงจะตัวยึดคนท่าอ่านไม้เนี่ยไม้เนี่ยเดี๋ยวยึดคนเนี่ยโดนยึดทรัพย์สินจากแบบอย่างไรเนี่ยปัญหาอันจะบอกอะไรจ้าถ้าอ่านลูกอย่างไรหน้าในเดือนยึดยึดยึดย่ออะไรแบบที่ปักจอยอย่างไรเราจะเอาลูกจีนเนี่ยยังจะอ่านนั้นอ่านลูกนั้นมนุษย์ร่างนี้ผมบอกเป็นน้ำนี้แต่ยึดยึดตัวจีน มนุษย์ละอ่อนมนุษย์ก็อ่านยากได้ใช่ไหมไม่เป็นได้ไม่เป็นได้ซ้ำเหมือนแบบนั่งยืนได้คืนยืนได้ตื่นยืนตื่นตื่นคืนเยอะอย่างไรอันนั้นให้อ่านยากรู้ที่มนุษย์เรียนใหม่มาดังนี้บ้าเราใครเคยเรียนอยู่ตอนนั้นอ่านกันตอนนั้นไปนั่งเยอะเยอะเรียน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 เร
cái lúc mà nó ác rõ vậy nè.
บ่าอ๋อคุณลูกกลางพี่ขาดไปไว้บ่าสมจืนลูกบดินมีนี่ลูกบดินก็มีภาษาได้ក្នុងចំណុចទី3របស់លោកបដិដ្ឋថាម្បែងនឹងដែលវាអាយដែតឡើងបានវាត្រួលតែមានអ្នកដែលជ្រួងឲ្យដែតឡើងឥឡូវសំណួររបស់លោកកានេះអ្នកណាគេដែលអ្នកធ្វើឲ្យអ្នកជ្រួងម្បែងនឹងដើម្បីឲ្យដែតឡើងបាន ในขนมสังคมมาเจ้าบ้านเอ๋ยขนมสังคมขมายืงบ่ยืงมืออันนี้ยืงเตอร์ไงนี่เวียยืงยืงจะปลาเปียมวยท่าขมายืงบ่มันมีนสายมันอาจจะทำบ้านนี่นะแต่ว่ายืงสังเกตมือในขนมนั้นคือมีนมันไตรได้คลุกเล็กใบใดนั้นมีนชราหนึ่งตามสายมวยมวยนะยังจังเลยตามสายนั้นยังเคยท่าในปีได้เมย์หรือบอกสายนั้นนามวยได้แต่ตัวโดยท่าโดยใจดันอุทิศหอท่าสลับหรือก่อตะบานกิดดอกเจงวีตำไนไอ้นั้น เนี่ยแต่ในขังกรามใส่จมูกนั่นใบในนั้นคือรอกระไรชโลกในคลาสส่งใบเดียวนี้อาจจะรอตั้งกระไรชโลกมันเคยฟังอันนี้วิจิตรเทียร์ฮอลเลยยังเคยสับไงนะบันไดทบาลางใส่มวยยังลางทมเนี่ยกรามนั่งเตาทมจมูกเนี่ยมีน้ำหนาจมูกเนี่ยตัวใบเนี่ยมันดังไอ้กระไรก่อนในย่อหน้าย่อชมูกเมย์บอกรุ่นไอ้จะปลานั่งก็เกี่ยคลาดเลยก็บันไดในเปิลได้เมย์ทมนั่งเตาจูบ ជាថាបយើងហៅថាជួបជាឧបតហេតុជាចៃដន្យឲ្យមួយទៅធ្លាក់ពីតំណែងហ្នឹងបាទន័យថាមន្ត្រីម្បែងដែរហ្នឹងគឺត្រូវធ្លាក់ទាំងអស់មកវិញមកខ្សែអញ្ចឹងទៅគេអ្នកក្រោយមកគេរៀបខ្សែរបស់គេថ្មីឡើងមកវិញទៀតនេះជាការសង្កេតដែលយើងទៅទៅពីសង្គមដែលយើងឃើញជាក់ស្ដែងសពថ្ងៃហ្នឹងបាទបាទលោកបណ្ឌិតបានលើកពីប្រវត្តិសាស្ត្រខ្មែរយើងលោកបណ្ឌិតបានលើកពីជាសំខាន់ពីជីកពីឆ្ងាយមកហើយទេលោកបណ្ឌិតលើក
ាត់សោយរាយទៅហើយក៏ឡើងកាន់អំណាចចឹងទៅហើយតសក់ប៉ែននឹងគឺជាអ្នកចាំចំការចឹងទៅក៏សម្លាប់ព្រះមហាក្សត្រដែលជួបក្នុងចំការពេលយប់ចង់ធ្វើតេស្តមើលថាតើអ្នកយាមចំការនឹងយាមមុតគុតមុតឬទេនឹងក៏សម្លាប់ព្រះរាជាហើយឡើងសោយរាជខ្លួនឯងអីទៅផ្អែកទៅលើប្រវត្តិសាស្ត្រនេះនៅពេលដែលស្ដេចកនដណ្ដើមអំណាចបានឬមួយនៅពេលដែលនាយតសក់ប៉ែមដែលឡើងជាប្របាទតសក់ប៉ែមនេះឡើងកាន់អំណាចនេះដែលលោកបណ្ឌិតមានប្រសាសន៍ថានេះគឺជាសំណាស់និងពាក្យស្លោកឃ្លោកលិចបែងដែតនេះតើពេលនោះធ្វើម៉េចដើម្បីឲ្យបែងនោះបានធ្លាក់មកវិញឬមួយបានផាត់ទៅវិញដើម្បីឲ្យឃ្លោកនឹងដែតមកវិញនៅក្នុងប្រវត្តិសាស្ត្រខ្មែរពេលនោះបាទបាទបើសិនជាយើងតាមដានមើលនៅក្នុងរាជរបស់ព្រះបាទតសក់ផ្អែមហ្នឹងគឺក្នុងរយៈពេល4ឆ្នាំមើលយើងមើលទៅពី1336ដល់1340ហ្នឹងគឺមានព្រះបាទតសក់ផ្អែមហ្នឹងបានគ្រប់គ្រងរាជបានតែ4ឆ្នាំទេណាក្រោយប៉ុន្តែនៅក្នុងហ្នឹងមានរាជបុត្រនឹងរបស់ព្រះអង្គនឹងពីរព្រះអង្គទៀតដែលគ្រងរាជបន្តទៀតអាហ្នឹងថាជាយើងថាតជាគ្រួសារក៏បានដែរប៉ុន្តែរឿងមួយដែលយើងចាប់អារម្មណ៍បំផុតហ្នឹងគឺត្រង់ថាសម័យក្រោយអង្គរហ្នឹងគឺក្រោយពីប្រវត្តិជ័យបានទី7បានព្យាយាមគ្រប់គ្រងប្រទេសខ្មែររហូតដល់យើងប្រទេសយើងខ្លាយទៅជាមហាអំណាចហ្នឹងគឺមានស្ដេច3 4អង្គទៀតដែលគ្រងរាជបន្តហ្នឹងប៉ុន្តែមកធ្លាក់ក្រោយបំផុតគឺធ្លាក់ត្រឹមប្រវត្តិសាស្ត្រផ្អែមកូនរបស់ប្រតិបត្តិរបស់ប្រវត្តិសាស្ត្រផ្អែមហ្នឹងដែលធ្វើឲ្យប្រទេសខ្មែររហូតដល់បានសៀមត្រូវបានវាយយកទីក្រុងអង្គរហ្នឹងទាំងស្រុងហ្នឹងគឺក្នុងរាជវង្សនៃគ្រួសាររបស់ប្រវត្តិសាស្ត្រអញ្ចឹងប្រវត្តិសាស្ត្រហ្នឹងមកជុំឯងងុំនឹងកូនប្របាទសក់ប៉ែមនឹងទៅវិញទៅធ្វើជាមួយនឹងកូនរបស់គាត់តែអញ្ចឹងទៅសំណួរនេះយើងចោទសួរថាតើអានឹងវាមានតាក់ទងនឹងសមត្ថភាពរបស់រាជវង្សរបស់ប្របាទសក់ប៉ែមនៅក្នុងការគ្រប់គ្រងប្រទេសឬក៏ដោយសារតែសៀមគេខ្លាំងជាងយើងបានគេយកទីក្រុងអង្គរបានបាទប៉ុន្តែរឿងពិតគឺទីក្រុងអង្គរនឹងបានធ្លាក់នៅក្នុងឧយរាជបុត្រទី3របស់ទី2ឬទី3របស់ប្របាទសក់ប៉ែមមកអញ្ចឹងសំណួរដែលខ្ញុំចោទសួរថាតើនេះជាសមត្ថភាពរបស់រាជវង្សក្នុងការការពារប្រទេសក្នុងការគ្រប់គ្រងប្រទេសឬក៏ការធ្លាក់អង្គរទាំងស្រុងនឹងសៀមយកទាំងស្រុងដោយសារតែសៀមខ្លាំងជាងខ្មែរយើងបាទនេះជាសំណួរដែលខ្ញុំក៏គិតណាបាទសូមជឿនលោកផាងមន្តទៀងបាទ
ខ្ញុំនឹងលំដាប់នេះគាត់លើករឿងការប្រៀបធៀបទៅនឹងសម័យលោកប្របាទសាស្ត្រដែរមិនច្បាស់ថាខ្ញុំថាបើយើងប្រៀបធៀបនៅសម័យខ្មែរក្រហមមានស្រួលយល់ហើយលំដាប់នេះវាមានប្រសាសន៍ខ្លះហើយប៉ុន្តែយើងមើលសម័យខ្មែរក្រហមគឺអានោះវាជាការឆ្លងចាំងអំពីសមត្ថភាពរបស់មេរនោមសម័យហ្នឹងគឺសម្រាប់អ្នកចេះដឹងឬក៏ធ្វើឲ្យ អ្នកចេះដឹងខ្លះរត់ចេញពីប្រទេសអញ្ចឹងដូច្នេះដោយសារអីដោយសារមេរនោមគាត់យកអ្នកចេះដឹងជាសត្រូវមិនបានគាត់យកអ្នកចេះដឹងជាសត្រូវដោយសារភាពល្ងងខ្លៅរបស់គាត់ដែរហើយដូច្នេះខ្ញុំចេះមានចំណឿលើពាក្យខ្មែរមួយដល់ឆ្នាំណាក្រុមហ្នឹងណាដល់ពេលអាការល្ងងខ្លៅរបស់ខ្លួនឯងអញ្ចឹងទៅអត់អាចធ្វើការជាមួយអ្នកចេះដឹងបានអញ្ចឹងធ្វើការជាមួយអ្នកអត់ចេះដឹង ដល់ជាមួយអ្នកអត់ចេះដឹងអញ្ចឹងអ្នកអត់ចេះដឹងចេះតែបញ្ជូរចេះតែធ្វើអីដើម្បីលើកជើងព្រោះដឹងព្រោះព្រោះហ្នឹងវាច្រឹកដូចគ្នាណាដល់អញ្ចឹងខំដើម្បីឲ្យបានឡើងឋានៈដើម្បីគ្រប់ចិត្តមេខំធ្វើអំពើកាយកោងសាហាវអីអញ្ចឹងទៅដល់អញ្ចឹងទៅវាប្រទេសយើងឃើញសម័យហ្នឹងគឺច្បាស់ច្បាស់គឺការសម្លាប់មនុស្សដោយសេរីហើយអ្នកណាដែលមានចំណេះដឹងមានអីគឺរត់ភៀសខ្លួនចូលព្រៃរត់ទៅក្រៅប្រទេសវាអញ្ច
ហើយយើងមើលករណីខ្លះអ្នកចេះដឹងខ្លះប្រវត្តិគេសម្រាប់លោកដោយលោកមន្ត្រីកែមលែងអញ្ចឹងហើយអ្នកខ្លះទៀតក៏ត្រូវបានជាប់គុកជាហួហែអញ្ចឹងគឺជាបច្ចុប្បន្ននេះអ្នកដែលជាប់កំពុងជាប់ក្នុងពន្ធនាគារជាង 20នាក់ដែលគេចាត់ទុកជាអ្នកជាប់ទោសម្នាក់សកលហើយអ្នកខ្លះទៀតរត់ចោលស្រុក រហូតដល់ស្លាប់ខ្លួនដល់ការស្លាប់ដោយជាលោកកុំមឈឿននៃច្រដើមបានគេចខ្លួនទៅប្រទេសអឺរ៉ុបហើយស្លាប់រហូតដល់ស្លាប់ខ្លួននៅទីបានយកឆ្អឹងមកវិញអញ្ចឹងវាស្រាយណាស់ធនធានមនុស្សហើយអានឹងដោយសារតែការដឹកនាំមួយដែលមិនអនុញ្ញាតឲ្យអ្នកដែលមានធនធានមានសមត្ថភាពល្អដែលមានគុណភាពដែលមានការគិតឆ្លាតវៃដើម្បីបម្រើជីវិតរបស់ហ្នឹងអាចចូលបម្រើក្នុងប្រព័ន្ធហ្នឹងបានចំណុចទី1ចំណុចទី2 យើងឃើញមានកណ្ដីកើតខ្លះដែរដែលយើងអាចមើលឃើញថាវានាំឲ្យគ្រោះថ្នាក់ដល់សង្គមហើយព្រោះជួនកាលអ្នកដឹកនាំខ្លះក៏ទៅគាំទ្រក៏ប្រកាសគាំទ្រជាសាធារណៈប្រើប្រាស់ទាំងយន្តការវេទិកាវោហរទៀតឧទាហរណ៍ក្នុងរដ្ឋសភាជាដើមខ្ញុំករណីមួយដូចមានកណ្ដីដែលប៉លីសដួលមកឡានពោយប៉ែតអីចឹងគឺតាំងពីថ្នាក់ដឹកនាំកំពូលរហូតដល់ថ្នាក់ដឹកនាំបន្តបន្តហ្នឹងគឺប្រកាសគាំទ្រប៉ុន្តែយើងឃើញក្រោយមកមានប្រតិកម
job home, the sat a car chop can be believed at Lomok Lanung. I think pot net nung went to either coat police, clear eye, good police, no control, believe me, mean gong around the cold bar, mean gong around the water, all come around, some gong got me just for so got me some other people. But I took come, move the two in chunk, we are sort of talk about number two, a coat book mod doll on the pip, doll, sat by the mool, not lost much of the ticket. How you could be a chunk of paper, I mean, attach up, but no crime up, attach up, put them behind my clue line, the pill, admit card that took in a con chunk, I mean, car. អប់រំមួយកូនអញ្ចឹងមានតកាលើដំណការដល់ទីផុតទៅធ្វើក៏អីខាងរហូតដល់ក៏បាញ់គ្នាឯងហើយទីផុតទៅក៏សួរប្រកាសដាក់ទោសដាក់អីក៏រត់ចោលស្រុកវិញអញ្ចឹងទៅបាទអញ្ចឹងនេះវាឃើញមានករណីមួយចំនួននៃការឡើងនៅក្នុងស្រុកខ្មែរបច្ចុប្បន្ននេះបាទបាទលោកជឿនច័ន្ទបាទខ្ញុំសូមជម្រាបបន្តិចទាក់ទងមិញលោកបានសួរខ្ញុំទាក់ទងពីរឿងស្ដេចកនណាបាទដែលខ្ញុំបាននិយាយតែរឿងនៅក្នុងរាជវងស្ដេចកនស្អប់ស្អប់ផ្អ
ជាហើយរបស់យកអំណាចហ្នឹងគឺនៅចំពេលដែលប្រទេសខ្មែរយើងកំពុងតែមានវិបត្តិធ្ងន់ធ្ងរជាមួយសៀមទៀតបាទអញ្ចឹងបាទន័យថានៅក្នុងរជ្ជកាលហ្នឹងគឺឃើញថានៅពេលដែលយើងកំពុងតែប្រឈមពីការគំរាមកំហែងពីសៀមផង វិបត្តិផ្ទៃក្នុងដែលបកកើតឡើងដោយស្ដេចកនឹងបានធ្វើឲ្យខ្មែរយើងកាន់តែទួនខ្សោយទៅទៀតណាពេលនោះហាក់ដូចជាសៀមនឹងបានយកប្រមាណខែទៀតរបស់ខ្មែរនឹងរួចទៅហើយនៅពេលដែលស្ដេចកនឹងបានបកកឲ្យមានរឿងវឹកវរផ្ទៃក្នុងធ្វើខ្មែរនឹងបែកបាក់គ្នាកាន់តែធ្ងន់ធ្ងរទៀតរវាងរាជវង្សរហូតដល់រាជវង្សខ្មែរទ្រាំមិនបានរត់ទៅនៅទៅសៀមដែរអញ្ចឹងណាបាទនេះជារឿងមួយដែលយើងដូច្នេះជារួមជាសេចក្តីសន្និដ្
tay tay chụp con là giúp và to tiệt chim mình khan ở lớn đi chồng bà
บ่าสมจริงខ្ញុំจับอารมณ์สนัวว่าลูกชนสังบทข้างដើមដែលសួរលោកមន្ត្រីមានន័យថានៅពេលដែលប្រទេសជាតិជួបសម័យកាលបែបភ្លុកលិចអមាញ់អណ្ដែតបែបហ្នឹងតើគេដោះស្រាយគេលើកស្ទួយសង្គមហ្នឹងមកវិញយ៉ាងម៉េចចំពោះខ្ញុំការសង្កេតក្នុងប្រវត្តិសាស្ត្រក្រោយយើងមើលឃើញថាមានតកាចូលរួមមកប្រជាប្រដ្ឋទេឧទាហរណ៍លោកមន្ត្រីនេះលើករឿងសម័យសាច់កនអញ្ចឹងនៅពេលដែលសម័យសាច់កនមកកោភាពវឹកវរប្រទេសជាតិធ្លាក់ខ្លាំងនៅពេលនោះប្របាទប្រចាំនៃជាតិចេញយើងចេញលួចយើងចេញវិថីមកវិញអញ្ចឹងមកបង្កតបបង្កអីច្បាំងជាមួយសាច់កនរហូតដល់យកជ័យជំនះលើសាច់កនហ្នឹងតាមពិតទៅព្រះអង្គចាប់ប្រើវិបត្តិដៃទៅទេប៉ុន្តែដោយសារការគ្រប់គ្រងរបស់ប្រជាប្រដ្ឋការចូលរួមរបស់ប្រជាប្រដ្ឋធ្វើឲ្យព្រះអង្គអាចរំដោះប្រទេសពីសាច់កនដែលជាសាច់ពីលបានបាទអរគុណបាទលោកប៉ាងមន្តៀងឥឡូវនេះខ្ញុំចង់អញ្ជើញលោកអ្នកស្ដាប់ម្នាក់ដែលហៅមកពីខេត្តសៀមរាបគឺលោកសូរិយាបុត្របាទសូមអញ្ជើញសូរិយាបុត្របាទបាទសូមជំរាបសួរលោកវិទ្យាករប្រងចាស់ជំរាបសួរលោកប៉ាងអន្ទៀងជាវាគ្មិននិងលោកគូមនិតមាសលីប្រងចាំមិត្តអ្នកស្ដាប់ទាំងអស់គ្នាជំរាបសួរជំរាបសួរបាទមាត់យើងដែលនិយាយអំពីគ្រប់លិចអំបែងអណ្ដែតហើយយើងឃើញវាគ្មិនបានបកស្រាយហើយខ្ញុំសូមទាញចំណោរអរំបន្តិចមុននឹងដាក់សំណួរដោយយើងឃើញប្រវត្តិសាស្ត្រពីខ្មែរក្រហមពីរឿងតាសក់ស្អាតនិងរឿងស្ដេចកនហើយនៅក្នុងសាច់រឿងយើងបានដឹងប្រវត្តិសាស្ត្រគឺស្ដេចកនបានសម្រាប់ស្ដេចសិរីសុគន្ធបុត្រដែលជាបងបង្កើតរបស់អង្គចន្ទរាជាហើយនៅពេលដែលទាញឲ្យឃ្លោកអណ្ដែតមកវិញយើងក៏បានដឹងហើយនៅលើផងដែរគឺដោយសារការចូលរួមពីប្រជាពលរដ្ឋប៉ុន្តែការតាំងចិត្តមោះមុតរបស់ចន្ទរាជាដែលរំដោះខ្លួនបោះត្រឡប់ពីប្រទេសថៃសៀមមកវិញហើយមានមេតបដ៏ខ្លាំងប៉ុន្តែគឺលោកតាក្រាំនឹងហើយចាក់ចងទៅនឹងប្រធានបទនេះគឺខ្ញុំសូមដាក់សំណួរតែម្ដងគឺថាយើងឃើញថាគ្រប់លិចអំបាននឹងដែរដែលចាស់ចាស់តែងតែព្រៀបធៀបដូចជាសម័យខ្មែរក្រហមពលពតនោះខ្ញុំចង់មានន័យថាសម័យនោះគឺមានការឆ្លាក់មនុស្សជាសម័យអន់ប៉ុន្តែយើងឃើញបច្ចុប្បន្នក៏មានឆ្លាក់មនុស្សដូចជាថ្ងៃ5ថ្ងៃ6ដូចជាកោះពេជ្រនិងហូហែបន្តទៀតដូចជាឆ្លាក់គូមនិតកែមលេខជាវិជាឈុតវិធីហើយនឹងបន្ថែមលើនោះយើងឃើញអស់ជំនុំបែងញៀងនួននិងរ៉ែត្បូងរ៉ែមាសនៅប្រទេសស្ទឹងត្រែងរតនគិរីប្រាវធាដុលគិរីអីចឹងទៅហើយអញ្ចឹងវាផ្លែកពីសម័យខ្មែរក្រហមពលពតអញ្ចឹងសំណួរទៅថាសម័យខ្មែរក្រហមពលពតនិងសម័យបច្ចុប្បន្នហ្នឹងមួយណាអន់ជាងហើយមួយណាល្អប្រសើរជាងបាទសូមអរគុណបាទបាទអរគុណលោកសូរិយាបុត្របាទសូមជួយលោកបណ្ឌិតមាសនេះហ៊ានមានប្រសាសន៍ឆ្លើយតបទេបាទតាមពិតសំណួរដែលលោកសូរិយាបុត្រសួរហ្នឹងតាមពិតគាត់បាទសូរិយាបុត្រសួរគាត់បានឆ្លើយខ្លួនគាត់រួចអស់ទៅហើយណាតែសម្រាប់ខ្ញុំដើម្បីសម្រាប់សុវត្ថិភាពខ្លួនខ្ញុំសូមមិនឆ្លើយព្រោះសំណួរហ្នឹងគឺមានចម្លើយរួចទៅហើយបាទបាទអរគុណខ្ញុំបាទយល់លោកបណ្ឌិតមាសនេះលោកប៉ាងមន្តៀងហ៊ានឆ្លើយទេខ្ញុំថាយើងធ្វើការប្រៀបធៀបយើងប្រវាក់ប្រដូចគ្នាទាំងពីរណាផងគាត់ថាសម័យទាំងពីរហ្នឹងគឺប្រជាប្រដ្ឋប្រឈមនឹងការលំបាកដូចគ្នាសម័យខ្មែរក្រហមគឺការកាប់សម្លាប់ដោយអត់រើសមុខការកាប់សម្លាប់ជាប្រព័ន្ធហើយការបង្អត់អាហារជាប្រព័ន្ធការជំរុញឲ្យប្រជាប្រដ្ឋធ្វើការដោយលើសជាតិងន់ជាប្រព័ន្ធហើយសម័យនេះយើងបំបិតដោយសម័យខ្មែរក្រហមពេកសម័យនេះគឺវាជាប្រអាចធ្វើដំណើរបានឯបានប៉ុន្តែបញ្ហាមួយគឺប្រឈមនឹងអត់ប្រព័ន្ធយុត្តិធម៌មានន័យថាប្រជាប្រដ្ឋនៅពេលដែលមានបញ្ហាអីមិនដឹងរត់ទៅរកវិណាក្រៅពីការរកខ្សែគឺប្រព័ន្ធយុត្តិធម៌ឬក៏តឡាការអត់ដើរតែម្ដងហើយរឿងប្រព័ន្ធយុត្តិធម៌ឬក៏អយុត្តិធម៌សង្គមនេះមិនមែនថាប្រជាប្រដ្ឋធម្មតាទេដែលត្អូញត្អែរមានបញ្ហាអត់មានជំនឿលើតឡាការក្រៅពីអាងខ្សែឬក៏អាងលុយសំបីតែសាច់ញាតិក្រុមគ្រួសារនាយករដ្ឋមន្ត្រីក៏ដូចគ្នាដែរខ្ញុំឃើញយើងឃើញលិខិតដែលបែកធ្លាយក្នុងរយៈពេល2-3ថ្ងៃនេះគឺក្រុមគ្រួសារបងសម្ដេចនាយករដ្ឋមន្ត្រីបានសរសេរលិខិតទៅសម្ដេចក្លាហោមសូខេឲ្យជួយអន្តរាគមន៍រឿងដីដោយចោតប្រកាសថាមន្ត្រីដីប្រមាណហិកតាដែរបាទក្រសួងមិននៅក្នុងលិខិតនឹងអត់បានបញ្ជាក់ចំនួនហិកតាទេប៉ុន្តែវាជាការបញ្ជាក់មួយថានៅពេលដែលគាត់មានរឿងក៏អត់រោគ
រដ្ឋរងតឡាការដើម្បីដោះស្រាយយុទ្ធសាស្ត្រគឺគាត់រដ្ឋរងខ្សែអន្តរាគមន៍ដូចគ្នាអញ្ចឹងវាធ្វើឲ្យវាវិជាការឆ្លងមកចាំងក្នុងសង្គមនឹងថាសង្គមនឹងជាសង្គមមួយដែលអត់មានប្រព័ន្ធយុទ្ធសាស្ត្រតែម្ដងយើងអាចនិយាយថាអញ្ចឹងហើយសង្គមណាក៏ដោយកណ្ដាអត់ប្រព័ន្ធយុទ្ធសាស្ត្រហើយសង្គមនឹងគឺត្រូវបានឋានៈក្របឥទ្ធិពលអំណាចអញ្ចឹងណាដែលមានអំណាចនឹងធ្វើអីស្រ័យចិត្តហើយនៅពេលដែលមនុស
ប្រមាណថ្ងៃមុននេះមានរឿងបងប្អូនលោកនាយករដ្ឋមន្ត្រីនិងផ្ទួនគ្នាថ្មីៗនេះក៏មានប្អូនស្រីលោកនាយករដ្ឋមន្ត្រីដែរដែលបានរិះគន់ទៅលោកចៅហ្វាយក្រុងភ្នំពេញថាចំណាត់ការរបស់ចៅហ្វាយក្រុងភ្នំពេញដែលឲ្យយានដ្ឋានអីនានានឹងទៅនៅក្រៅក្នុងក្រុងវិញហ្នឹងគឺជារឿងដែលធ្វើឲ្យហែកស្លឹកឆ្នោតតើលោកទាំងពីរកឹកយ៉ាងម៉េចដែរចំពោះអ្វីដែលជា អ្វីដែលបច្ចុប្បន្នខ្ញុំវិញមើលឃើញប្អូនលោកនាយករដ្ឃើញចំណាត់ការរបស់ចៅហ្វាយក្រុងហ្នឹងមិនគិតពីរឿងចំណាត់ការហ្នឹងថាតើធ្វើឲ្យចំណាត់ការហ្នឹងធ្វើឲ្យប្រថុយការកកស្ទះឬមិនប្រថុយការកកស្ទះទេក៏ប៉ុន្តែគិតតែយ៉ាងណាក៏ដោយចុះគឺតកតងទៅនឹងសិលឹកឆ្នោតទៅវិញដូច្នេះបើសិនជាវិធានការនឹងត្រឹមត្រូវក៏ដោយចុះក៏មិនត្រូវធ្វើដែរពីព្រោះថាវាធ្វើឲ្យហែកសិលឹកឆ្នោតតើលោកប៉ាងួនទៀងមានយោប
ខ្ញុំមិនចង់និយាយថាការលើកចំណោទទៅក្រៅក្រុងត្រូវឬខុសទេប៉ុន្តែចំពោះខ្ញុំខ្ញុំមើលអំពីសមត្ថភាពនៃការសម្រេចចិត្តសមត្ថភាពនៃការដឹកនាំរបស់សាលាក្រុងបច្ចុប្បន្ននេះគឺមានបញ្ហាច្រើនហើយបញ្ហាច្រើនហ្នឹងគឺដោយសារតែការធ្វើការរបៀបដោយអត្តនោម័តมันបានស្ទាបស្ទង់ជាមតិសាធារណៈឬក៏មានការសិក្សាច្បាស់លាស់យើងឃើញឧទាហរណ៍នៃរឿងគាត់លើកឡើងរឿងបញ្ហាអសន្តិសុខគឺមកពីបណ្ដាទូ គាត់បានដែរគាត់ពីជួនគេក្រមម្នាក់ដែលឥឡូវមកដល់បច្ចុប្បន្ននេះគាត់ធ្វើទៅជាមហាសិទ្ធិឥឡូវមកយើងឃើញថាដាក់គេគឺជាបាយហ្នឹងដល់ពេលចឹងគាត់ឡើងជាគ្រូគាត់គាត់ក៏ដែរចឹងណាបាទនេះហើយដល់ខ្លះគ្របទៅជាមង្គលមន្ត្រីជាអតីតជាគាត់មន្ត្រីសម័យកាលណាមកមកដល់បច្ចុប្បន្នទៅជាសញ្ញាគេទៅជារដ្ឋចំណាក់សពអីវិញអាហ្នឹងឥឡូវជាទីស្ដាប់ហ្នឹងយើងឃើញចឹង បាទអរគុណលោកយិនបាទសូមជើញលោកបណ្ឌិតមីនីលោកមានចង់មានប្រសាសន៍អីក៏មានប្រសាសន៍ចុះហើយក៏បន្ថែមនឹងការឆ្លើយសំណួរនេះផងបាទ បាទតាមពិតអ្វីដែលលោកបានលើកឡើងមិញវាជារឿងទស្សនៈមួយដែលយើងឃើញនៅក្នុងករណីជាច្រើនហើយខ្ញុំនិយាយចង់និយាយទីវិញចង់និយាយថាតើមន្ត្រីដែលក្នុងថ្នាក់ក្នុងករណីនៃអំបែងអណ្ដែតហ្នឹងគឺវាមានស្ថានភាពយ៉ាងម៉េចសម្រាប់សង្គមនយោបាយយើងបច្ចុប្បន្នណាអ្វីមួយដែលយើងឃើញហ្នឹងគឺក្រុមមន្ត្រីដែលជាអំបែងដែលអណ្ដែតដោយសារមានការគ្រប់គ្រងនេះ គឺបើសិនជាយើងមើលបើសិនជានៅនឹងឯងធ្វើនយោបាយនេះខ្ញុំមិននិយាយគណៈបកណាទេនៅក្នុងគណៈបកណាក៏ដោយឲ្យតែមន្ត្រីជាមន្ត្រីដែលនៅក្នុងក្រមបែងដែរទៅណាគឺក្រមនឹងគឺមន្ត្រីនឹងបើសិនជាគេគ្រប់គ្រងគណៈបកណាមួយគឺផ្កាប់មុខហ្មងទោះបីជាគណៈបកនឹងធ្វើខុសក៏គេនៅតែកាន់ជើងគណៈបករបស់គេនឹងដែរនេះខ្ញុំនិយាយនៅក្នុងគណៈបកមានមន្ត្រីគាំទ្របែងនឹងទៅវិញបាទបាទព្រោះអីគេបានគ្រប់គ្រងបែងព្រោះអីកាលណាបើ
bắt bằng cả quan trọng nên cứ bị trở thành lịch và chẳng là bạn chia nó không có bọn môi thì hai bộ bọn cho vài nghìn những con cháu để con cháu trở quan trọng cho vài hay cho vài trở tập đó bấm xã hội con cháu ao liệt sạc ra mà con cháu nữa vì dịp này môi này cả bằng đông nơi không sống cung lục lịch âm bài nhận đại hỏi bà chẳng nơi không nó mình thấy để quan trọng mình đây để chia đăng thật luôn ai chia bài nhận đại để xa kê trò nó cứ phây nè nơi phê để miên ca phát đầu ấy môi môi cứ miên ca phây bạn chẳng hỏi đồng bày quan trọng bài những anh đại bàn tầng ở khía cứ trở tại ប្រើលទ្ធភាពគ្រប់បែបយ៉ាងទាំងអស់យើងដូចជាបើវាសម័យដើមមានទាំងការគម្រាមអីផងតាខ្ញុំចំនួនបងប្អូនហ្នឹងមានទាំងការគម្រាមមានទាំងការជួយផ្នែកសម្ភារៈផ្សេងហ្នឹងធ្វើម៉េចដើម្បីរក្សាឲ្យម្បែងហ្នឹងបានដែរទាំងអស់គ្នាព្រោះគេគិតថាបើម្បែងធំលេចគឺអត់ទៅលេចទាំងអស់គ្នាបាននេះយើងឃើញជាក់ស្ដែងនៅក្នុងសង្គមរបស់យើងណាបាទបាទអូខេឥឡូវនេះសំណួររបស់ខ្ញុំនឹងបានសួរម្ដងទៅហើយលោកប៉ាងួនទៀងក៏
ទស្សនៈភាពមួយដែលវាផ្ដល់ឱកាសឲ្យបែងនឹងដែតញឹកញាប់ជាងគេគឺនៅពេលដែលយើងមានសង្គ្រាមជាមួយនឹងគ្នាឯងគឺនៅពេលដែលយើងមានសង្គ្រាមជាមួយគ្នាឯងយើងតដើមអំណាចតាមកម្លាំងចុងអាវុធជាមួយគ្នាឯងហ្នឹងគឺពេលហ្នឹងលទ្ធភាពនៃបែងដែលត្រូវនឹងដែតហ្នឹងគឺមានច្រើនណាស់បើយើងមើលតែក្នុងសម័យចុងក្រោយចាប់ពីឆ្នាំ 1999 What that mood I'll chop near the wing cloak lightning buying that junk car cloak and that and buying lightning to young men but all the hubbards and come young no tab and បន្តជួបប្រទះនៅអវិបត្តិឃ្លោកលិចបាញ់ដែតឬបាញ់ដែតឃ្លោកលិចនេះតទៅទៀតគឺខ្ញុំគិតថាថ្ងៃណាមួយគឺដីយើងការពារគ្រូកម្អុយលិចដែរគឺការកសាងស្ថាប័នសាធារណៈហ្នឹងឲ្យឯករាជ្យហើយប្រព្រឹត្តទៅតាមគោលការណ៍នៃការបែងចែកអំណាចឯឡើងឡើងអញ្ចឹងហ្នឹងជាចំណុចសំខាន់ប៉ុន្តែសារពេលនេះខ្ញុំចង់ធ្វើការទាញការចាប់អារម្មណ៍របស់បងប្អូនជាប្រដ្ឋថាប្រទេសយើងសង្គមយើងចំពោះខ្ញុំខ្ញុំយល់ថាបច្ចុប្បន្ននេះគឺយើងធ្លាក់ក្នុងសភាពមួយធ្ងន់ធ្ងរគឺមានភាពអនាធិបតេយ្យដោយខ្វះនៃយន្តការដឹកនាំច្បាស់លាស់គឺយន្តការ
ហើយសូមទាំងអស់គ្នាទៅបោះឆ្នោតថ្ងៃ4ខែមិថុនាខាងមុខនេះបាទអរគុណហើយទន្ទឹមនឹងនឹងដែរយើងក៏តាមពិតក៏មានដំណោះស្រាយដែរប្រទេសយើងជាប្រទេសដែលមានការបោះឆ្នោតដើម្បីឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីហើយឆ្លៀតពេលនេះផងដែរសូមជម្រាបជូនលោកអ្នកស្ដាប់ថាកិច្ចពិភាក្សារបស់យើងនឹងមានជាបន្តទៅទៀតនៅថ្ងៃអង្គារអាទិត្យក្រោយគឺថ្ងៃទី12អង្គារ16ខែឧសភាយើងក៏នឹងមានកិច្ចពិភាក្សាស្រដៀងគ្នានេះ
ន្តិវិធីបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នឹងទស្សនាការផ្សាយរបស់យើងនៅថ្ងៃអង្គារសប្ដាហ៍ក្រោយបាទនៅពេលនេះខ្ញុំបាទសូមអរគុណលោកវាគ្មិនទាំងពីរហើយសូមអរគុណលោកអ្នកស្ដាប់ទាំងអស់និងលោកអ្នកទស្សនាតាមបណ្ដាញសង្គម Facebook ទាំងអស់កម្មវិធីរបស់យើងដល់ទីបញ្ចប់តែត្រឹមនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណបាទ